នៅថ្ងៃនេះគឺថ្ងៃសុក្រទី5ខែមិថុនាឆ្នាំ2026ណាបាទម៉ោងនៅសហរដ្ឋអាមេរិកនេះគឺពេលព្រឹកនៅឡើយទេបាទដោយឡែកនៅខាងកម្ពុជានេះគឺពេលយប់ទៅហើយបាទចឹងនៅក្នុងកម្មវិធីបច្ចុប្បន្នភាពអន្តរជាតិនេះខ្ញុំសម្រាប់យកព័ត៌មានចំនួន2សំខាន់មកជម្រាបជូនប្រិយមិត្តទាំងអស់គ្នាបាទព័ត៌មានទី1នេះគឺពាក់ព័ន្ធជាមួយនឹងការដែលខាងថៃណាគាត់ព្រមបញ្ជូនតំណាងរបស់គាត់គឺលោករដ្ឋមន្ត្រីការបរទេសរបស់ថៃនឹងចូលរួមដើម្បីពិភាក្សាក្រោមច្បាប់ UNCLOS ជាមួយនឹងកម្ពុជាហើយណាក៏ប៉ុន្តែលោកអនុធានគាត់ថ្លែងរបៀបដូចជាចង់ខឹងថាពិភាក្សាតែរឿងហ្នឹងមួយឯងរឿងផ្សេងទៀតអត់ពិភាក្សារឿងបើកព្រំដែនរឿងទំនាក់ទំនងការទូតដែលមិនពិភាក្សាឬក៏រឿង JBC GBC អីហ្នឹងគឺមិនពិភាក្សាទេបាទគាត់និយាយមកដូចជាខឹងសម្បាផងបាទចឹងយ៉ាងណាក៏ដោយគាត់ចូលរួមពិភាក្សាក្នុងកិច្ចតាមសំណើរបស់កម្ពុជានេះហើយបាទហើយព័ត៌មានទី2គឺបើតាមសេចក្តីរាយការណ៍នានាគឺឲ្យដឹងថារុស្ស៊ីនិងអ៊ុយក្រែននោះគឺដោះដូរណាជាឆ្លើយសឹកគ្នាចំនួន185នាក់ទាំងសងខាងដែលជាផ្នែកមួយនៃកិច្ចព្រមព្រៀងបទជបាញ់ដែលសម្របសម្រួលដោយលោកប្រធានាធិបតី Donald Trump កាលពីខែមុនណាពេលបន់ឯករាជ្យនោះបាទឥឡូវគឺដោះដូរបានលើកទី2ទៅហើយដែលតាំងពីពេលនោះមកបាទនេះគឺជាព័ត៌មានសំខាន់ដែលខ្ញុំចងក្រងសម្រាប់ប្រិយមិត្តទាំងអស់គ្នានៅក្នុងកម្មវិធីបាទបច្ចុប្បន្នភាពអន្តរជាតិបាទព័ត៌មានទី1នេះបាទព័ត៌មានទី1នេះគឺខ្ញុំដកសង្កពីសេចក្តីរាយការណ៍របស់ខាងNation ផងហើយនិងខាង Reuters ផងណាបាទដើម្បីមកជម្រាបជូនប្រិយមិត្តហើយក៏មាន South China Morning Post ដែរប៉ុន្តែឥឡូវនេះគឺខ្ញុំសូមដកសង្កមុនគេហ្នឹងគឺខាង The Nation Thailand ណាបងខាងថៃហ្នឹងគាត់បានរាយការណ៍គាត់ថាគឺនាយករដ្ឋមន្ត្រីថៃគឺលោកអនុធានឆាន់វីរកុលហ្នឹងគឺបាននិយាយនៅថ្ងៃសុក្រនេះណាថាសុក្រទី5ខែមិថុនានេះថាលោករដ្ឋមន្ត្រីក្រសួងការបរទេសថៃគឺលោកសៀស័កភូមិកិតកែវនឹងដឹកនាំក្រុមថៃចូលរួមនៅក្នុងដំណើរការ UNCLOS បាទជាមួយនឹងកម្ពុជាហើយគាត់ទទូចថាគឺប្រទេសថៃគឺពិភាក្សាតែរឿងហ្នឹងទេរឿង UNCLOS រឿងដែនសមុទ្រហ្នឹងគឺបញ្ហាផ្សេងទៀតតាក់ទងជាមួយនឹងការស្ដារទំនាក់ទំនងឡើងវិញគឺការបើកច្រកព្រំដែននេះគឺថាมันពិភាក្សាជាមួយនឹងកម្ពុជាទេបាទលោកអនុធានបានថ្លែងបែបនេះគឺនៅវិមានរដ្ឋាភិបាលដោយលោកបានសង្កត់ធ្ងន់ថាបញ្ហាទាំងអស់នេះគឺលោកសម្រេចក្រោយពីបានជួបពិភាក្សាគ្នាជាមួយនឹងលោកសៀស័កហើយនឹងរដ្ឋមន្ត្រីក្រសួងការពារជាតិរបស់ប្រទេសថៃគឺលោកឧត្តមសេនីយ៍អាប់ឌុលប៊ុនធំចារិនបាទហើយនឹងក៏មានអគ្គមេបញ្ជាការនៃកងទ័ពថៃផងដែរបាទដែលបានមកជួបពិភាក្សាជាមួយនឹងលោកអំពីបញ្ហានោះលោកអនុធានបានបន្ថែមទៀតថាការពិភាក្សាគ្នានោះគឺផ្ដោតតែលើយន្តការផ្សះផ្សាដោយបង្ខំក្រោមច្បាប់របស់អង្គការសហប្រជាជាតិនោះគឺ UNCLOS ឆ្នាំ1982ទេបាទគឺបញ្ហាផ្សេងទៀតគឺគាត់បានបញ្ជាក់ថាគឺគាត់នឹងបញ្ជូនតំណាងរបស់ខាងថៃហ្នឹងគឺមានលោកសៀស័កដឹកនាំទទួលបន្ទុកកិច្ចការនេះបាទគឺបានន័យថារដ្ឋមន្ត្រីក្រសួងការបរទេសហើយនៅខាងកម្ពុជាគឺរដ្ឋមន្ត្រីក្រសួងការបរទេសដែរអញ្ចឹងណាបាទនៅក្នុងប្រសាសន៍ដើមរបស់លោកបានបញ្ជាក់ថាប្រទេសថៃគឺត្រូវតែណាការពារគឺមិនធ្វើឲ្យបាត់បង់នៅផលប្រយោជន៍ណាមួយដែលមាននាពេលបច្ចុប្បន្នរបស់ថៃនោះទេបាទបញ្ហាតាក់ទងជាមួយនឹងអធិបតេយ្យភាពសិទ្ធិហើយនឹងបញ្ហាដទៃទៀតគឺយើងត្រូវតែការពារផលប្រយោជន៍ជាតិរបស់យើងឲ្យបានច្រើនតាមដែលអាចធ្វើទៅបាននេះគឺការដកសងសម្ដីរបស់លោកអនុធានដោយកាសែត The Nation ណាបាទហើយគឺនាយករដ្ឋមន្ត្រីថៃក៏បានកត់សម្គាល់ផងដែរថានីតិវិធីនៃការប្រើច្បាប់ UNCLOS នេះ
គឺនៅមានដំណាក់កាលច្រើនមិនមែននិយាយគ្នាបានចាប់ភ្លាមៗទេហើយលោកថានៅពេលណាដែលពេលវេលាសមស្របគឺរដ្ឋមន្ត្រីក្រសួងការបរទេសថៃនឹងមកពន្យល់ទៅឲ្យមហាជនអំពីបញ្ហាលម្អិតថាទៅដោះស្រាយយ៉ាងណាពីព្រោះវាត្រូវការឲ្យមានអ្នកជំនាញខាងច្បាប់អន្តរជាតិហើយនឹងអ្នកដែលខាងទន្តិសញ្ញាអន្តរជាតិហ្នឹងមកពន្យល់ទៅដល់មហាជនថៃឲ្យបានយល់អំពីបញ្ហានេះបាទហើយនៅពេលដែលអ្នកសារព័ត៌មានសួរគាត់វិញថាចាលោកអនុทิនបារម្ភទេតែថាកម្ពុជាហ្នឹងគឺតែងតែយកបញ្ហារវាងថៃហើយនិងកម្ពុជាហ្នឹងគឺទៅឆាកអន្តរជាតិលោកអនុทิនឆ្លើយវិញថាទេយើងអត់មានធ្វើអីខុសទេដូច្នេះមានអីទៅព្រួយបារម្ភគាត់ថា we have done nothing wrong so why should we be worried ណាគឺគាត់ថាអត់មានអីខុសទេដូច្នេះមានអីទៅបារម្ភណាហើយលោកអនុทิនបានបញ្ជាក់បន្ថែមទៀតថាគឺប្រទេសថៃនឹងមិនខ្ជះខ្ជាយពេលវេលារត់តាមពីបញ្ហាមួយទៅបញ្ហាមួយទេបាទគឺប្រទេសថៃមានបញ្ហាអធិបតេយ្យភាពផ្ទាល់ខ្លួនហើយនឹងមានសមត្ថភាពផ្ទាល់ខ្លួននៅក្នុងការពារអធិបតេយ្យភាពនិងដែនដីរបស់ខ្លួនបានហើយចឹងគាត់បានបញ្ជាក់បន្ថែមទៀតបាទនៅសម្ដីមួយនេះគឺប្រិមិត្តចាំស្ដាប់មកតែគាត់និយាយនឹង logic អត់ណាគាត់ថាគឺវាគ្មានអ្វីចាំបាច់សម្រាប់យើងក្នុងការភ័យញ័រខ្លួននោះទេបាទពីព្រោះជាគោលការណ៍អ្នកណាដែលរត់ទៅរកកន្លែងនេះម្ដងកន្លែងនោះម្ដងហ្នឹងគឺជាមនុស្សដែលខិតខំស្វែងរកភាពស្របច្បាប់សម្រាប់ខ្លួនទេបាទហេតុអីបានជាពួកគេខិតខំស្វែងរកភាពស្របច្បាប់អញ្ចឹងពីព្រោះបាទវាដោយសារវាមានពាក់ព័ន្ធនឹងរឿងមិនស្របច្បាប់នៅក្នុងហ្នឹងហើយបាទហើយគឺលោកបន្ថែមទៀតថាគឺយើងមានជំនឿជឿជាក់នៅក្នុងភាពស្របច្បាប់ផ្ទាល់ខ្លួនរបស់យើងដូច្នេះយើងមិនចាំបាច់រត់ទៅនេះម្ដងរត់ទៅនោះម្ដងទេណាគឺយើងអាចនឹងពន្យល់អំពីចំហរបស់យើងទៅអ្នកណាក៏បានដែរភាគីណាក៏បានដែរសូម្បីតែប្រជាពលរដ្ឋរបស់យើងក្នុងប្រទេសរបស់យើងក៏យើងអាចពន្យល់បានដែរបាទនេះជាសម្ដីរបស់លោកអនុทินណាបាទគឺបាទសូមបើពុកកញ្ចក់បន្តិចបាទគាត់និយាយហ្នឹងប្រិមិត្តយល់យ៉ាងណាដែរព្រោះខ្ញុំយល់ថាអ្នកដែលគេរត់ទៅនេះរត់ទៅនោះម្ដងគឺអ្នកដែលរងភាពអយុត្តិធម៌បានគេរត់ទៅរកយុត្តិធម៌បានន័យថាឯងមករំលោភគេហ្នឹងបានគេរកច្បាប់រកអីរកជំនួយហ្នឹងមកគេបានតែគេរកផ្លូវច្បាប់ឲ្យត្រឹមទៅតាមផ្លូវច្បាប់ហើយបាទមិនមែនចរិតជើងកាងវាមិនដែលជើងកាងរត់រកច្បាប់បាទសូមបិទវងកញ្ចក់មកវិញកន្លែងហ្នឹងបាទគាត់និយាយហ្នឹងត្រូវតែគាត់នោះទៅសារព័ត៌មាន The Nation បានរាយការណ៍បន្ថែមថានាយករដ្ឋមន្ត្រីថៃហ្នឹងគឺបានព្រមានថាប្រសិនបើកម្ពុជាមិនបដិសេធមិនទទួលយកនៅនីតិវិធីអ៊ុនក្លោះនោះទេគឺបញ្ហានេះគឺมันអាចដំណើរការទៅមុខទៀតបានទេបាទគាត់និយាយនេះដូចអត់និយាយចឹងបាទពីព្រោះកម្ពុជាអ្នកធ្វើកិច្ចការនឹងមុនហើយគាត់ថាបើសិនកម្ពុជាមិនទទួលយកនឹងទេបាទគឺมันអាចដំណើរការទៅមុខបានទេហើយគាត់បាននិយាយថាគឺកម្ពុជាខ្លួនឯងទេណាជាអ្នកប្រកាសថាខ្លួនឯងនឹងប្រើប្រាស់ UNCLOS បាទក្របខ័ណ្ឌ UNCLOS ហើយដោយលោកបានបញ្ជាក់បន្ថែមថាទាំងថៃនិងកម្ពុជាភាគីទាំងពីរនេះបាទគឺជាភាគីនៃអនុសញ្ញាហ្នឹងដូច្នេះគឺត្រូវតែបាទដំណើរការនីតិវិធីទៅមុខតាមរយៈយន្តការនេះហើយបាទសារព័ត៌មានបាន The Nation ដកសងសម្ដីដើមបន្ថែមទៀតថាយើងសំទោសយើងនឹងមិនពិភាក្សាបញ្ហាផ្សេងទៀតទេណាគឺមិនពិភាក្សាទេបញ្ហារឿង JBC គេថាគណៈកម្មការព្រំដែនចម្រុះមិនពិភាក្សាគណៈកម្មការព្រំដែនទូទៅ GBC ទេឬក៏ស្ដារតំណែងតំណងការទូតអីឡើងវិញទេហើយក៏គ្មានអីចាំបាច់នៅក្នុងការនិយាយបញ្ហាទាំងអស់នោះដែរគឺកន្លែងច្រកព្រំដែនក៏នឹងមិនបើកវិញឡើងវិញដែរគឺនេះជាចំហរបស់យើងបាទប្រិមិត្តស្ដាប់ពាក្យនឹងមកទៅដូចជាមិនមែនជានិយាយដោយសប្បាយចិត្តទេនិយាយដោយខឹងណាគាត់ថា we will not discuss anything else not the joint border commission not the general border committee not the restoration of relations there's no need to talk about those matters yet the border checkpoints will not be reopened that is our position បាទនេះ
ខ្ញុំសូមជូនជាភាសាអង់គ្លេសឲ្យផ្ទាល់ដើម្បីកុំឲ្យប្រិមត្តថាគេលោកបកខុសពាក្យសម្ដីដើមគេបាទពីព្រោះនៅអត្ថបទមុខខ្ញុំជាភាសាអង់គ្លេសទៅខ្ញុំមើលឲ្យខ្ញុំនិយាយជាភាសាខ្មែរទៅជូនប្រិមត្តបាទសារព័ត៌មាន The Nation គាត់បានរាយការណ៍បន្ថែមទៀតថាលោកអនុទាននឹងក៏បានច្រានចោលនៅការលើកឡើងដែលថាប្រទេសថៃលុបចោលនៅ MOU 44ឬក៏ឆ្នាំ2001ហ្នឹងគឺជាការមួយដែល MOU នោះគឺផ្ដោតទៅលើបញ្ហាព្រំដែនសមុទ្រដែលមានទូតស៊ីគ្នាការទាមទារតំបន់ទូតស៊ីគ្នានៅសមុទ្រនោះបាទគឺដោយឈរលើហេតុផលបាទគឺហេតុផលថាมันមានអ្វីការរីកចម្រើនទៅមុខទេនៅក្នុងការតាំងពីចុះហត្ថលេខាទៅលើ MOU មកបាទដូច្នេះហើយគឺទៅតែរៀបចំឡើងវិញផងដែរបាទគឺដូច្នេះនៅពេលដែលអ្នកសារព័ត៌មានសួរគាត់ទៀតថាតែចុះ MOU 43ដែលអនុសារណៈស្ដីពីការយោគយល់ឆ្នាំ2000វិញដែលតកតងជាមួយនឹងការវាស់វែងខណ្ឌសីមាព្រំដែនគោកហ្នឹងតើយ៉ាងម៉េចដែរលោកចៅទៀតទេពេលហ្នឹងលោកអនុធានគាត់ឆ្លើយថានីតិវិធីគឺវាបានចាប់ផ្ដើមបានជាង 60% ទៅហើយណាឥឡូវហ្នឹងដូច្នេះត្រូវតែបន្តស្របទៅតាមនិយមអន្តរជាតិវិញបាទអញ្ចឹងដូច្នេះការមកដល់ម៉ោងនេះគឺលោកអនុធានគាត់ថាខាងព្រំដែនគោកគឺនៅតែបន្តនៅឡើយទេណាមិនទោះបីជាមានការកំពុងសិក្សាថាតើត្រូវលុបឬមិនលុបប៉ុន្តែគាត់ថាមកដល់ម៉ោងនេះគឺមិនទេបាទនេះគឺជាសេចក្តីរាយការណ៍របស់សារព័ត៌មាន The Nation ណាបាទឥឡូវនេះគឺខាងReuters ក៏បានរាយការណ៍ផងដែរអំពីរឿងហ្នឹងដោយលោកសៀស័កភូមិគិតកៅហ្នឹងគាត់បានផ្ដល់បទសម្ភាសន៍បាទដោយផ្ទាល់តែម្ដងជាមួយនឹង Reuters ដែរបាទដោយដែលខាងភាគីកម្ពុជាក៏បានផ្ដល់បទសម្ភាសន៍ដែរណាបាទហើយថ្ងៃនេះក៏មានសេចក្តីចេញព័ត៌មានមួយគឺរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាក៏បានផ្ដល់បទសម្ភាសន៍ដល់កាសែត Times របស់អង់គ្លេសផងដែរណាអញ្ចឹងខ្ញុំនឹងចែករំលែកនៅពេលកម្មវិធីបច្ចុប្បន្នភាពអាមេរិកណាគឺថ្ងៃនេះមិនចង់ដាក់រឿងក្បែរច្រើនពេកព្រោះប្រធានបទជុំវិញតដែលបាទឥឡូវសូមដកស្រង់ពី Reuters វិញម្ដងបាទតើ Reuters រាយការណ៍យ៉ាងម៉េចតើលោកសៀស័កភូមិគិតកៅហ្នឹងគាត់ប្រាប់ទៅ Reuters យ៉ាងម៉េចបាទមានចំណុចខុសគ្នាខ្លះៗដែរណាបាទបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន Reuters ហ្នឹងគឺបាទថៃចាត់តំណាង2នាក់ឲ្យទៅចូលរួមនៅក្នុងការចរចាដែលគ្រប់គ្រងដោយអង្គការសហប្រជាជាតិនេះគឺរដ្ឋមន្ត្រីក្រសួងការបរទេសភូមិគិតកៅដោយដែលខាង The Nation បានរាយការណ៍អញ្ចឹងក៏ប៉ុន្តែបើតាម Reuters និយាយណាគាត់គឺថៃសម្ដែងនៅការខកចិត្តដែលកម្ពុជាចាត់វិធានការបែបនេះបាទជាងការប្រើប្រាស់បាទទ្វេភាគីបាទតែកម្ពុជាមិនយកបញ្ហានេះមកជជែកគ្នាពាក់ព័ន្ធជាមួយនឹងការចែករំលែកនៅធនធាននៅបាតសមុទ្រនោះទេបាទបើលោកសៀស័កគាត់បានប្រាប់សារព័ត៌មាន Reuters នៅក្នុងបទសម្ភាសន៍ថាលោកបាទខ្ញុំបានប្រាប់ទៅដល់សមាភាគីកម្ពុជាបាទតែខាងភាគីកម្ពុជាថាហេតុអីបានជាយើងមិនចរចាគ្នាទុកឱកាសចរចាគ្នាសិនប្រហែលជា6ខែឬក៏អីអញ្ចឹងទៅណាគាត់ថា I told my Cambodian colleagues why don't we give talk a chance 6 months or something គាត់ថាអញ្ចឹងបាទគាត់បាននិយាយថា6ខែសិនចរចាគ្នាសិនទៅបាទចរចាគ្នាប៉ុន្តែគាត់លុប MOU 2001ចោលបាទទៅហើយបាទគាត់បានលោកសៀស័កបានបន្ថែមទៀតថាប្រសិនបើយើងមិនអាចចរចាគ្នាទៅមុខរីកចម្រើនបានទេគឺយើងអាចយល់ព្រមគ្នាថាតើដំណាក់កាលបន្ទាប់យើងទៅធ្វើម៉េចបាទគឺជាការពិតហើយគឺយើងប្រើបាទយន្តការនៃការផ្សះផ្សាដោយបង្ខំហ្នឹងក៏ប៉ុន្តែបាទគឺជារឿងមួយដែលត្រូវមានការស្ម័គ្រចិត្តផ្សះផ្សាដោយស្ម័គ្រចិត្តរៀងខ្លួនផងដែរបាទអញ្ចឹងបានន័យថាគាត់ទុកចង់ចរចាជាមួយកម្ពុជានឹងគឺ6ខែសិនបាទ6ខែហ្នឹងបើបញ្ចុះបញ្ចូលកម្ពុជាមិនបានឥឡូវចឹងប្រើនោះប៉ុន្តែកម្ពុជាទៅផ្ទាល់តែម្ដងបាទ see you in court បាទលោកសៀស័កក៏បាននិយាយថាគឺកម្ពុជានេះគឺតាម Reuters ណាបាទ Reuters គាត់លោកសៀស័កចោទថាកម្ពុជានឹងគឺបានធ្វើការប្រកាសអំពីចំណាត់ការរបស់ខ្លួននឹងជាសាធារណៈហ្នឹង
បាទថានឹងប្រើយន្តការផ្សះផ្សាដោយបង្ខំនេះកាលពីថ្ងៃអង្គារនេះគឺមុនពេលដែលជូនដំណឹងមកខាងភាគីថៃទៅទៀតបាទអញ្ចឹងបានន័យថាកម្ពុជានឹងធ្វើខុសនីតិវិធីប្រកាសមុននិយាយគ្នាទៀតបាទបើតាមប្រសាសន៍ដើមរបស់គាត់ក៏ថាហើយចាប់តាំងពីថ្ងៃទី2ខែកុម្ភៈមកខែមិថុនាមកច្រឡំខែតាំងពីថ្ងៃទី2ខែមិថុនាមកគឺយើងអត់មានការពិភាក្សាគ្នាឯណាជាផ្លូវការក៏ក្រៅផ្លូវការជាមួយនឹងភាគីកម្ពុជានោះទេបាទប៉ុន្តែបើតាមទីភ្នាក់ងារសារព័ត៌មាន Reuters គាត់ថាអ្នកនាំពាក្យមួយរូបនៃរដ្ឋាភិបាលកម្ពុជាប៉ុន្តែក៏ដាក់ឈ្មោះថាអ្នកនាំពាក្យរូបណាណាបានបដិសេធការអះអាងរបស់លោកសៀស័កនេះបាទដែលថាថៃមិនបានទទួលការជូនដំណឹងអំពីការប្រកាសប្រើនីតិវិធីនេះជាមុននោះទេបើគឺអ្នកនាំពាក្យរូបនោះគឺគាត់បានបង្ហាញរូបភាពបាទរូបភាពដែលមានផ្ញើអ៊ីមែលហើយមានកំណត់ម៉ោងថ្ងៃនៅក្នុងនោះច្បាស់ដែលកម្ពុជាផ្ញើឲ្យមកភាគីថៃហើយមានថែមទាំងមានឯកសារ copy กระดาษជាกระดาษទៀតដែលជូនដំណឹងមកភាគីថៃបាទដែលគេបានជូនទៅតាំងពីព្រឹកថ្ងៃអង្គារនឹងជូនទៅខាងភាគីថៃរួចហើយបាទអញ្ចឹងដូច្នេះនេះគឺជាការមួយដែលខាងភាគីកម្ពុជាបានបកស្រាយតបជាមួយនឹងការអះអាងរបស់លោកសៀស័កភូមិកកៅប៉ុន្តែសម្រាប់ Reuters គាត់ថាគាត់មិនមានមធ្យោបាយឯករាជ្យណាដើម្បីផ្ទៀងផ្ទាត់ថាតើភាគីទាំងពីរអ្នកណានិយាយត្រូវអ្នកណានិយាយខុសទេគាត់គាត់បង្ហាញហេតុផលសងខាងរៀងខ្លួនថាកម្ពុជាគាត់មានភ័ស្តុតាងប៉ុន្តែលោកសៀស័កគាត់និយាយអញ្ចឹងបាទអញ្ចឹងដូច្នេះប្រិមិត្តស្ដាប់ហើយក៏ពិចារណាខ្លួនឯងតើអ្នកណានិយាយពិតនិយាយមិនពិតពីព្រោះកម្ពុជាមានតាំងពីម៉ោងផ្ទៀងផ្ទាត់ម៉ោងមានឯកសារតាំងពីអ៊ីមែលមានតាំងពីខាងกระดาษស្នាមផងដែរបាទអញ្ចឹងណាជាការឆ្លើយតបទៅនឹងសំណួររបស់ទីភ្នាក់ងារសារព័ត៌មាន Reuters វិញលោករដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាគឺលោកប្រាក់សុខុនបាននិយាយថាកិច្ចខិតខំប្រឹងប្រែងទ្វេភាគីបាទក្នុងការដោះស្រាយចំនួនហ្នឹងគឺវាអស់លទ្ធភាពទៅហើយ has been exhausted វាអស់លទ្ធភាពទៅហើយបាទដូច្នេះកម្ពុជាត្រូវតែជ្រើសរើសយកជំរឿននេះបាទបើតាមភាសាដើមរបស់លោកប្រាក់សុខុនបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន Reuters ថាគឺកម្ពុជាសង្ឃឹមថារដ្ឋាភិបាលថៃនឹងចូលរួមក្នុងដំណើរការនេះដោយសុទ្ធចិត្តបាទដោយស្មោះត្រង់នឹងគ្នាហើយ Reuters ក៏បានរាយការណ៍បន្ថែមផងដែរណាអំពីអ្វីដែលនាយករដ្ឋមន្ត្រីថៃបាននិយាយថាគឺជជែកគ្នាតែរឿងពីបញ្ហាសមុទ្រនឹងទេណាអត់មានរឿងអីផ្សេងទៀតទេបាទគឺมันមានតកតងនឹងបញ្ហាផ្សេងនៅឡើយទេបាទលោកអនុធានក៏បាននិយាយថាយើងនឹងប្រើប្រាស់តែ UNCLOS ទេគឺមានន័យថាពីឥឡូវនេះទៅគឺអត់មានការចរចាណាថែមទៀតជាមួយនឹងកម្ពុជាទេហើយឬក៏គ្មានការសហការណាដែរគឺយើងមិនទាន់និយាយអំពីការស្ដារតំណែងតំណងឡើងវិញនៅឡើយទេបាទអញ្ចឹងដូច្នេះដូចគ្នានឹង Nation បានរាយការណ៍ដែរបាទគឺលោកសៀស័កវិញគឺបានបញ្ជាក់ផងដែរថាគឺជំរឿរបស់កម្ពុជាដែលប្រើប្រាស់នៅយន្តការផ្សះផ្សាដោយបង្ខំនេះបាទគឺដែលមានសមាជិក5នាក់នៅក្នុងគណៈកម្មការហ្នឹងគឺជាការមួយដែលសម្រាប់ជាអនុសាសន៍ដែលមិនមានកាតព្វកិច្ចតម្រូវឲ្យគោរពតាមទេបាទហើយក៏នឹងមិនធ្វើឲ្យសំទោសហើយក៏នឹងមិនធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងរវាងប្រទេសទាំងពីរដែរនេះបើតាមការបញ្ជាក់របស់លោកសៀស័កណាហើយលោកសៀស័កក៏បានបន្ថែមទៀតថាគឺយើងគ្រាន់តែមិនយល់ស្របជាមួយនឹងវិធីដែលកម្ពុជាប្រើប្រាស់បែបនេះទេបាទបើតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន Reuters ក៏ថាក្នុងពេលកន្លងមកគឺមានតែប្រទេស Timor Leste ណា East Timor ខាងកើតទេដែលពេលហ្នឹងគឺបានប្រើប្រាស់យន្តការនេះដើម្បីដោះស្រាយដោយជោគជ័យនៅបាទចំនួនព្រំដែនសមុទ្រជាមួយនឹងប្រទេសអូស្ត្រាលីហើយពេលហ្នឹងគឺត្រូវចំណាយពេលរហូតដល់បាទជិត2ឆ្នាំម្ដងគឺមិនដល់2ឆ្នាំទេ just under 2 years មិនដល់2ឆ្នាំទេណាហើយនៅពេលដែលឮសូរអញ្ចឹងលោកសៀស័កគាត់ថា
បើសិនជាយើងនិយាយទ្វេភាគីវិញក្នុងនាមជាមិត្តភ័ក្តិ in a friendly way ប្រាប់អូលោកជាសានឹងបកកែប្រើពាក្យធ្វើពើណាគួរសមណាគាត់ថាអូខេគាត់និយាយត្រង់គាត់ថាប្រសិនបើយើងនិយាយគ្នាទ្វេភាគីដោយតែជាមិត្តភ័ក្តិនឹងគ្នាគឺប្រហែលជាចំណាយពេលតិចជាងនេះបាទដែលយើងអាចនឹងឈានទៅដល់កិច្ចព្រមព្រៀងមួយដែលអាចទទួលយកបានដោយត្រឹមត្រូវនឹងគ្នាបាទហើយឥឡូវនេះស្រាប់តែបើប្រើយន្តការនេះគឺយើងមិនដឹងថាតើវាត្រូវចំណាយពេលប៉ុណ្ណានោះទេបាទនេះបើតាមការបញ្ជាក់របស់លោកសៀស័កភូមិកិត្តកែវហើយទៅបានរាយការណ៍ដោយទីភ្នាក់ងារសារព័ត៌មាន Reuters បាទសូមសង្ខេបជូនប្រិមិត្តប៉ុណ្ណេះបាទអញ្ចឹងដូច្នេះសូមទទួលស្ដាប់យកហើយនឹងពិចារណាដោយខ្លួនឯងណាបាទខ្ញុំសូមមិនបកស្រាយអ្វីបន្ថែមឲ្យយូរជាងនេះទេបាទ